ខេជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel 10x7 ឬក៏ 10x7 អ្នកទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំបាទមានវីដេអូថ្មីសម្រាប់ចែកជូនទៅកាន់អ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាហើយវីដេអូមួយហ្នឹងគឺអ្នកគ្នាប្រហែលជាបានឃើញហើយនៅលើអឺសាមណារឬក៏ Title អញ្ចឹងអូខេហ្នឹងហើយអ្នកគ្នាចឹងគឺណានេះគឺខ្ញុំនឹងប្រាប់អ្នកគ្នាអំពីវិធីស្អីអីរបៀបយក skin la អ្នកគ្នាហ្នឹងអូខេចឹងនិយាយទៅ skin la ហ្នឹងគឺហើយនៅមានអាកាតអីយកទិញកាអាវទីអ្នកគ្នាហ្នឹងអូខេអញ្ចឹងគឺសម្រាប់ការយក skin la ហ្នឹងគឺអីងាយទេអ្នកគ្នាហ្នឹងហើយអ្នកគ្នាផ្ទៃជួយចុច subscribe និងចុច like ឲ្យខ្ញុំម្នាក់មួយផងបាទអូខេអញ្ចឹងគឺអីដើម្បីយើងយក skin ឡានគឺអីជាតបអ្នកគ្នាជួយចុច subscribe ម្នាក់មួយសិនមកហ្នឹងហើយអីដើម្បីបានវីដេអូថ្មីហើយមុនគេតែម្ដងបាទអូខេអ្នកគ្នាអញ្ចឹងគឺអីនិយាយទៅគឺអាឡៃស្គីនឡានហ្នឹងគឺចេញម៉ោង 2:10 យប់មិញហ្នឹងហើយប្រហែលជាអាចអើចេញយប់មិញហ្នឹងហើយហើយហើយវីដេអូមួយហ្នឹងគឺខ្ញុំបញ្ចូលសលេងពេលព្រឹកទេអ្នកគ្នាបើមិនសំរុំទេអ្នកគ្នាហើយខាន់តែអភ័យទោសផងបាទអូខេណានេះសម្រាប់ស្គីនអាកន្លែងដុំកុចហ្នឹងគឺបុកបុកអស់មួយរៀលអ្នកគ្នាបានហើយហើយស្គីនឡានហើយអាស្គីនស្ទាយរងគឺ5រៀលហើយ skin land គឺ10រៀលអ្នកគ្នាសម្រាប់ហើយអាកន្លែងដុំលើហ្នឹងសម្រាប់យើងដូរយកគុជមិញហ្នឹងអ្នកគ្នាដូរយកអាកាតមិញហ្នឹងអូខេណានេះអញ្ចឹងគឺហើយអាលើគេ1រៀលទី2 5រៀល skin drum 5រៀលហើយហើយ skin land 10រៀលអ្នកគ្នាហ្នឹងហើយអញ្ចឹងគឺហើយយទៅហ្នឹងគឺបើយើងបុកលុយអីពេលហ្នឹងគឺចំណាញ់ណាអ្នកគ្នានិយាយម៉ែអ្នកគ្នាអែមខ្លាំងមែនតើអ្នកគ្នាហ្នឹងហើយហើយសម្រាប់អីអីនិយាយទៅ skin la ហ្នឹងជា skin la របស់ hero អើយ hero ហ្នឹងឈ្មោះអី TOAP អញ្ចឹងគឺបើអានមកត្រាប់ហ្នឹងហើយបន្តែឈ្មោះគេចត់ចត់អញ្ចឹងគឺឈ្មោះគេនិយាយទៅខ្ញុំបែកមើលដែរអ្នកគ្នាអូខេអ្នកគ្នាអញ្ចឹងគឺអ្នកគ្នាសង្ឃឹមអ្នកគ្នានឹងពេញចិត្តវីដេអូមួយហ្នឹងហើយខ្ញុំនឹងប្រាប់អ្នកគ្នាអាដុំអាកាតនោះគឺយើងយកមកទិញកាអាវកន្លែងនេះអ្នកគ្នាឈប់អ្នកគ្នាចាំផ្លែខ្ញុំពងរត់ឃើញអូខេផ្លេចបាត់ដឹងនៅកន្លែងណាអ្នកគ្នាអូខេអញ្ចឹងឈប់ខ្ញុំចូលមកមើលកន្លែងនេះសិនអូខេនេះអាកាតលឿងអ្នកគ្នាឈប់អាកាតលឿងនេះអូខេឥឡូវអិចឆាងមកនេះបាទគឺកាអាវអស់ហ្នឹងអ្នកគ្នាលយខប់សារីមែនតើអ្នកទាំងអស់គ្នាហ្នឹងកាអាវស្អាតអាចមែនតើអ្នកគ្នាស្អាតខប់នេះអ្នកគ្នាយើងយកមកទិញកន្លែងអាវបានអាវហ្នឹងមួយអ្នកគ្នាឲ្យតែយើងមានកាតស្កក្របលឿងហ្នឹងអ្នកគ្នាគឺយើងអាចទិញអាហ្នឹងបានហើយអូខេចឹងគឺវាអត់មានអីច្រើនទេអ្នកគ្នាអីសម្រាប់អាហ្នឹងអូខេឥឡូវខ្ញុំមកទិញកាតអីនេះមួយសិនអ្នកគ្នាដោយប្រើកាតក្រហមកាតអីគុជអ្នកគ្នាអូខេពេញមួយបើលេងមើលខប់សេរីមែនតើមកអូខេឥឡូវយើងចូលលេងលាក់គីរួចហើយអូខេឥឡូវយើងរមើលកន្លែងបើប្រើកាតហ្នឹងអូខេដតឃើញមានកន្លែងហ្នឹងអ្នកគ្នាអត់មានផងណាអត់មានកន្លែងពលហ្នឹងនេះខំតែខាតបាទចប់អូយចប់ហើយទិញមកខែទេអ្នកគ្នាមិញអូខេអត់មានអត់អូខេអញ្ចឹងគឺកន្លែងសម្រាប់ skin ណាអ្នកគ្នាដឹងហើយបុក10រៀលគឺបានអស់ហើយអ្នកគ្នាហ្នឹងអញ្ចឹងគឺសង្ឃឹមអ្នកគ្នានឹងដឹងទាំងអស់គ្នាបាទហើយសម្រាប់យើងយកមកដោយកអាកន្លែងនេះផងណាគ្នាអាដុំកាតពណ៌ទឹកបែកជាងណាគ្នាហើយនឹង
cá score crop nắng nạc này cứ đổ vô cá nắng nạc này nè. Ok chắc cứ ấy việt miền ấy bạn thế nạc này đã đọc đờ là tao bà sân gì nạc này miền tức bà. Oh my god, wow. Ok chấm xâm rạp nhóm cứ ở miền tức bà đã thế chào mời tí tiết sân nạc này nâng ấy. Ok chẳng cứ video nhóm comment ta bằng nâng thế sẽ cầm nạn nâng bình chất video mới nâng. Ba, ok chẳng bye bye nạc đi. Chúc nền nâu video.